រឿងទុំទាវប្រភេទអសរសិល្ប៍ទំនើបប្រលោមលោកបែបមនោសញ្ចេតនាចលនាខេមរនិយមអធិពលព្រះពុទ្ធសាសនាសង្គមបរិយាកាសក្នុងសម័យសង្គមលង្វែកកាលកំណត់តែ1915ក្នុងរជ្ជកាលស្ដេចស៊ីសុវត្ថិអ្នកនិពន្ធភិក្ខុសោមរឿងសង្ខេបទុំជាកូនប្រុសរបស់ស្ត្រីមេម៉ាយម្នាក់នៅស្រុកបាភ្នំខេត្តព្រៃវែងបានបួសរៀនជាមួយមិត្តភក្តិម្នាក់ឈ្មោះពេជ្រក្នុងវត្តវិហារធំទាំងពីរអ្នកមានចំណេះដឹងខាងមន្តអាគមស្មូត្រផ្លុំប៉ីនិងធ្វើតោកលក់ដោយឡែកទុំមានរូបរាងស្អាតនិងមានសម្លេងពីរោះថ្ងៃមួយនេនទាំងពីរបានសុំលោកគ្រូចៅអធិការយកតោកទៅលក់ទុំនិងពេជ្រលក់រហូតដល់ស្រុកត្បូងឃ្មុំទុំបានស្មូតយ៉ាងពិរោះធ្វើឲ្យអ្នកស្រុកត្បូងឃ្មុំផ្អើលឈូឆរមកស្ដាប់នាងនោះជាភិលៀងរបស់នាងទាវឃើញទុំស្អាតសម្លេងពិរោះគួរក៏គួចចិត្តស្នេហាតែដោយឋានៈតូចទាបនាងក៏ត្រឡប់ទៅផ្ទះប្រាប់នាងទាវទាវដឹងដំណឹងនេះក៏អង្វរម្ដាយឲ្យទៅនិមន្តនាងទុំមកស្មូតនៅផ្ទះរបស់ខ្លួនទុំស្មូតយ៉ាងពីរោះទាវក៏ចាប់ចិត្តស្រឡាញ់ក៏រៀបចំផាហ៊ុំដណ្ដប់បារីស្លាម្លូឲ្យនាងនោះយកទៅប្រគិនទុំហើយប្រាថ្នាផ្សងឲ្យបានជួបទុំឯទុំវិញក៏ចាប់ចិត្តស្រឡាញ់នាងទៀតដែរមកដល់វត្តវិញទុំក៏រិះរកឧបាយកលសុំលោកគ្រូសឹកលោកគ្រូពំប្រមព្រោះការទុះទាយមើលឃើញជើងលេខមិនល្អពៀនលើស្លាប់ដោយគ្រូមិនឲ្យសឹកទុំក៏ទៅរកប្ដាយឲ្យជួយអង្វរក៏លោកគ្រូតែពុំបានសម្រេចទុំដាច់ចិត្តលួចសឹកម្នាក់ឯងហើយក៏ប្រញាប់ប្រញាល់បបួលពេជ្រទៅត្បូងឃ្មុំវិញជួនជាពេលនោះម្ដាយទៀវមិននៅទុំក៏ឡើងទៅលើផ្ទះហើយលួចរួមរយៈជាមួយនាងទៀវនេះពេលនោះទៅក្រោយមកអរជូនជាចៅវាយខេតត្បូងឃ្មុំបានចូលដណ្ដឹងនាងទៀវឲ្យមើលងួនជាកូនប្រុសរបស់ខ្លួនទន្ទឹមនឹងនោះទុំនឹងពេជ្រត្រូវស្ដេចរាមាដែលសោយរាជនៅក្នុងក្រុងលង្វែកនាំយកទៅក្នុងវាំងព្រោះទុំចេះស្មូតយ៉ាងពីរោះដោយព្រះរាមាចង់បានស្រីស្អាតធ្វើជាស្នំឯកក៏ជ្រើសរើសរកស្រីម្នាក់ស្រីស្អាតប៉ះចំនឹងទៀវដែលជាសង្សារទុំធ្វើឲ្យម្ដាយទៀវសប្បាយចិត្តជាខ្លាំងលុះបានជួបមុខគ្នាក្នុងវាំងចំពោះមុខស្ដេចទុំជ្រៀងរៀបរាប់សពគ្រប់ធ្វើឲ្យស្ដេចរៀបការឲ្យទុំនឹងទៀវជាប្ដីប្រពន្ធក្នុងពេលនោះទៅការនេះធ្វើឲ្យម្ដាយទៀវតូចចិត្តយ៉ាងខ្លាំងក៏ប្រញាប់ប្រញាល់មកស្រុកវិញហើយរិះរកឧបាយកលខ្លៃសបុតប្រាប់ទៅនាងទៀវថាខ្លួនមានជំងឺជាទម្ងន់បានដំណឹងភ្លាមទៀវក៏បានមកមើលម្ដាយដល់ផ្ទះត្រូវម្ដាយចាប់បង្ខំឲ្យរៀបការជាមួយមើលងួនទៀវអស់សង្ឃឹមក៏សរសេរសំបុតឲ្យទៅទុំបានដឹងពេលនោះស្ដេចក៏ប្រទានរាជសារដល់ទុំនិងពេជ្រដើម្បីខ្វាត់អរជូនមកដល់ផ្ទះទៀវទុំសង្វេកទុំវង្វេងស្មារតីអស់សង្ឃឹមផឹកស្រាស្រវឹងប្រគាកប្រអោបនាងទៀវចំពោះមុខញាវធ្វើឲ្យម្ដាយទៀវខឹងក៏ពង្យុះអរជូនឲ្យចាប់យកទុំទៅសម្លាប់នៅក្រោមដើមពោធិ៍ជើងខាលដឹងថាប្តីនាងត្រូវគេសម្លាប់ទៀវនឹងនេន
ទាវនិងនាងនោតាមរកទុំអ្នកទាំងពីរក៏សម្លាប់ខ្លួនតាមទុំទៅពេជ្រនាំដំណឹងអកុសលនេះទៅទូលស្ដេចស្ដេចក៏កាត់ក្តីឲ្យអរជូនមើលងួននឹងម្ដាយទាវកប់ទាំងរស់ត្រឹមកហើយយករនាស់រាស់ពីលើក្បាលរីឯអ្នកត្បូងស្រុកត្បូងឃ្មុំបញ្ចូលជាអ្នកងារទាំងអស់ប្រធានរឿងរឿងទុំទាវអ្នកនិពន្ធរំលឹកឡើងវិញពីប្រវត្តិស្នេហាមួយរបស់យុវជនខ្មែរក្រោមរបបសក្តិភូមិនាសម័យលង្វែកនេះគឺជាចំណងស្នេហាដ៏សោកសៅរបស់តួអង្គពីររូបគឺទុំនិងទៀវតាមរយៈនេះអ្នកនិពន្ធក៏បានលាតត្រដាងឲ្យឃើញពីរបៀបគ្រប់គ្រងនិងច្បាប់ទម្លាប់ដ៏តឹងតែងនាសម័យនោះផងដែរដូចនេះហើយទើបយើងឃើញថាដំណើររឿងគឺវិលជុំវិញបញ្ហាសំខាន់មួយគឺការតស៊ូដែលមានលក្ខណៈជាបុគ្គលិកដើម្បីទាមទារសិទ្ធិក្នុងការជ្រើសរើសគូស្រករមូលបញ្ហារឿងទុំទាវគឺស្ថិតនៅលើទំនាក់ទំនងដែលកើតឡើងដោយសារការប្រកាន់យកនៅទស្សនៈពីរផ្ទុយគ្នាគឺទាមទារសិទ្ធិសេរីភាពក្នុងការជ្រើសរើសគូស្រករឬស្នេហាចិត្តនឹងចិត្តហើយទស្សនៈដែលប្រកាន់ទស្សនៈនីមួយៗដណ្ដើមយកឈ្នះរៀងៗខ្លួនទស្សនៈចំពោះការស្លាប់របស់ទុំស្លាប់បណ្ដាលមកពីមិនស្ដាប់បណ្ដាំគ្រូទុំស្ដាប់បណ្ដាលមកពីមិនបង្ហាញយុត្តិសាទុំស្លាប់បណ្ដាលមកពីម្ដាយទាវជាអ្នកបើកដៃឲ្យគេសម្លាប់ទុំស្លាប់បណ្ដាលមកពីអរជូននិងមើងងួនជាអ្នកសម្លាប់ទុំស្លាប់បណ្ដាលមកពីនាងទាវមិនជួយដាស់តឿនទុំស្លាប់បណ្ដាលមកពីស្ដេចរាមាបណ្ដាលឲ្យទុំយករាជសារទៅដោយខ្លួនឯងទុំស្លាប់ព្រោះស្នេហាទុំស្លាប់បណ្ដាលមកពីរបបសក្តិភូមិនាសម័យលង្វែកតែម្ដង